We shall now begin the voting process. មហាសន្និបាតអង្គការសហប្រជាជាតិអនុម័តឲ្យរុស្ស៊ីដកទ័ពចេញពីអ៊ុយក្រែនទាំងស្រុងដោយគ្មានលក្ខខណ្ឌមហាសន្និបាតអង្គការសហប្រជាជាតិបានអនុម័តហើយកាលពីថ្ងៃទី23កុម្ភៈមុនមួយថ្ងៃនៃគូបមួយឆ្នាំដែលរុស្ស៊ីលើកទ័ព25ម៉ឺននាក់លោកលួយប្រតិអ៊ុយក្រែនគឺអនុម័តដោយទាមទារឲ្យ មហាអំណាចរុស្ស៊ីដកទ័ពចេញពីប្រទេសអ៊ុយក្រែនជាបន្តដោយគ្មានលក្ខខណ្ឌនិងទាំងស្រុងដំណោះស្រាយនៃមហាសន្និបាតនេះពុំមានភាពរឹងផ្នែកវិធានការទៅលើរុស្ស៊ីនោះទេប៉ុន្តែត្រូវបានគេចាត់ទុកថាជានិមិត្តរូបដ៏ធ្ងន់ដ៏មានតម្លៃនៃផ្នែកការទូតដែលបញ្ខំ អរុជាស្ថិតនៅក្នុងស្ថានភាពអាយកោនៃពិភពលោកដំណាក់កាលនេះហើយសេចក្តីសម្រេចរបស់មហាសន្និបាតអង្គការសហប្រជាជាតិនេះកប់ជួនដែលស нк ្រាមឈានចូលដល់365ថ្ងៃឬមួយឆ្នាំដែលលើទឹកដីអ៊ុយក្រែនសេចក្តីរីការរបស់សាប៉ារាមិននៃទីភ្នាក់ងារសាប៉ារាមិនរ៉យទើបានចុះសេចក្តីថាមហាសន្និបាតបានប្រព្រឹត្តទៅរយៈពេល2ថ្ងៃនៅថ្ងៃពុទ្ធថ្ងៃប្រហ័នក្នុងសពានានេះ ហើយទើបតែធ្វើសិក្ដីសម្ដែងក្នុងការកាត់សិលឹកឆ្នោតបោះឆ្នោតតាមបីអនុម័តនៅសិក្ដី រៀងដំណោះស្រ័យដោយប្រទេសអាឡម៉ង់នៅពេលនោះត្រូវបានរកឃើញដំណោះស្រ័យចុងក្រោយរបស់ខ្លួនគឺអនុម័តដោយសំឡេងនៃប្រទេសចូលរួមសន្និបាតនោះយ៉ាងតិច141ប្រទេសបានបោះឆ្នោតគ្រប់ត្រួតដំណោះស្រ័យនេះដោយទីមទារុស្ស៊ីប្រញាប់ដកទោបទាំងស្រុងនិងគ្មានលក្ខខណ្ឌចេញពីប្រទេសអ៊ុយក្រែន បន្តយ៉ាងហើយណាស់គេនៅតែមើលឃើញប្រទេសនៅតែបន្តគាំទ្ររុស្ស៊ីលុកលុយប្រទេសអ៊ុយក្រែនគឺប្រទេសប៉ាឡារុសនីការហ្គាស៊ីរីកេរីកង់ឈឺម៉ាលីជាដើមតែជាមួយគ្នានេះប្រទេស32ទៀតបោះឆ្នោតអនុពលវិទមានឥណ្ឌាមានចិនផងដែរយ៉ាងណាប្រទេសដែលបោះឆ្នោតអនុពលវិទនោះ មិនត្រូវបានគេរាប់ទុបទុលជាមួយនឹងប្រទេសដែលបោះឆ្នោតគ្រប់ត្រូលសេចក្តីសម្រាប់រមស់មហាសន្តិបត្តិឌូទីគេរាប់ត្រមតៃប្រទេសបោះឆ្នោតគ្រប់ត្រូលរុស្ស៊ីលើកទបឆ្លៀតពៀតអ៊ុយក្រែនតែប៉ុណ្ណោះដំណោះស្រាយនេះក៏បានពឹងលិចផងដែរនៅការទីមទីមានប័ណ្ណឈប់បញ្ឈាជាមិនតွាន់ហើយបង្កើបឲ្យមានការទទួលខុសត្រូវនៅអង្គក្រតិកម្មសង្គ្រឹបមិនតាមលេះនេះដំណោះស្រាយនេះមានភាពទលំទលីដែរទីមទី អគ្គមេដឹកនាំសន្តិភាពដែលលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយឲ្យស្របនឹងគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិរដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ុយក្រែនដីមីត្រីកេលបាដែលត្រូវបានអាជ្ញាធរឲ្យថ្លែងសន្ទរកថាមុនមហាសន្និបាតចាប់ដៅរបស់ឆ្លៅលោកនោះបានថ្លែងថាក្នុងនាមជាប្រទេសជារដ្ឋអធិបតេយ្យនៃអង្គការសហប្រជាជាតិគឺ ការការពារខ្លួនការប្រឆាំងនឹងអំពើឈ្លានពានគឺជារឿងចាំបាច់បំផុតដូចអស់លោកបានដឹងហើយថានៅពេលនេះអ៊ុយក្រែនកំពុងតែការពារខ្លួនជាមួយនឹងមហាអំណាចមួយដែលឈ្លានពានអ៊ុយក្រែនម្ត َيْ បណ្ដោះអ៊ុយក្រែនកំពុងទទួលបាននូវកម្លាំងសាមគ្គីទាំងប្រទេសរបស់ធរបណ្ដៃកងតរពីបណ្ដាប្រទេសដែរស្រឡាញ់សន្តិភាពនិងការពារสนับสนุนពិភពលោកជាមួយគ្នានេះគឺឃើញអឯករដ្ឋទូតរុស្ស៊ី ប្រចាំអង្គការសាប្រជាធិបតេយ្យវ៉ាស៊ីលីឌីប៊ិនសៀរបង់វេប្រហាដំណោះស្រ័យរបស់អង្គការសាប្រជាធិបតេយ្យនេះដែលចាត់ទុកថាมันមានតុល្យភាពហើយមានចេតនាលំអៀងទៅលើពួកប៉ចាំប្រទេសដែលដឹកនាំដោយសារដ្ឋអាមេរិកយ៉ាងណា គឺនៅតែរកសម្លេងភិកជ្រំឃ្វីដោយជិញពីមហាសនបាតឌីសទីនទីអឺរុស្ស៊ីដោយតបតទាំងស្រុងជិញពីប្រទេសអង់គ្លេសដែលចាត់ទុកថាការឈ្លានពាននេះបានបំពៀនយ៉ាងធ្ងន់ធ្ងរលើធម្មនុញ្ញអង្គការសហប្រជាជាតិមហាសនបាតអង្គការសហប្រជាជាតិដែលចេញសេចក្តីសម្រេចចុងក្រោយរបស់ខ្លួននេះគឺដោយមិនឆ្លងកាត់ការអនុម័តឬការអនុញ្ញាតពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនោះទីដោយមហាសនបាតសម្រាប់ បកណត់នេះដោយអ្នកសង្កេតការណ៍លោកឃីនថាវាជាដំណໄລការទូតខ្ពស់បំផុតប្រឆាំងនឹងប្រទេសរុស្ស៊ីហើយដែលធ្វើឲ្យរុស្ស៊ីស្ថិតក្នុងស្ថានភាពដ៏អាកោបបំផុតនៅពេលនេះអគ្គលេខាធិការអង្គការសហប្រជាជាតិអង្ទូលញូកូតរេសបាននឹងថ្លែងបើកកិច្ចប្រជុំโลกបានធ្វើសេចក្តីថ្លែងការណ៍របស់លោកដោយប្រាប់ទៅមហាសន្និបាតថាសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនអាចក្រគួនធ្ងន់ធ្ងរខ្លាំងណាស់ហើយថាសង្គ្រាមនេះ អ្នកឆ្លាតពៀនសំនឹងទទួលគំហុកយ៉ាងពិតប្រាកដហើយមិនត្រូវអូសពេលវេលានៃសង្គ្រាមនាំឲ្យបះបោលដល់វិលេសកម្មជុនសីវុលនុគទីលោកបានទទូចថាជុនសីវុលគ្រោះថ្នាក់នឹងវេទនាខ្លាំងណាស់ដោយសារតែសង្គ្រាមនេះគឺលំនៅឋានរបស់ពួកគេត្រូវបានបដូររំលំហើយ មូលក្របបកសិកម្មមូលរបរដ្រុកស៊ីតទទួលទានរបស់ពួកគេត្រូវបានបំផ្លាញទាំងស្រុងឲ្យប្រជាជនអ៊ុយក្រែនជម្លាក់ស្រុភេះខ្លួនទៅនៅប្រទេសជិតខាងអឺរ៉ុបលាននេះបើតាមការចោទសាយរបស់ទីភ្នាក់ងារសារព័ត៌មានជាច្រើនរងថាប្រជាជនអ៊ុយក្រែនចាប់តាំងពីសង្រ្គាមផ្ទុះឡើងនៅថ្ងៃទី24ខែគຸមខឆ្នាំ2022ហើយមកដល់ថ្ងៃទី24ខែគຸមខឆ្នាំ2023នេះគឺមួយឆ្នាំកត់ជន់ប្រជាជនអ៊ុយក្រែនបានរត់ភេះខ្លួន កាលណឹងដល់ទៅ15 និងតាមដំណឹងមកថាប្រជាជនអ៊ុយក្រែនស្លាប់ដោយសារសង្គ្រាមគឺមានច្រើន21293នាក់នេះនៅឯមហាសន្និបាតនេះគេសង្កេតឃើញບັນดาតូតជាច្រើនដំណើរឲ្យប្រទេសរបស់ពួកគេបានឡើងខ្លាំងសន្តិដ្ឋាភីច្រិនបានថ្កោលទោសរុស្ស៊ីឈ្លានពានអ៊ុយក្រែនជាពិសេសគឺឯកាត្រូតនៃពួកបច្ចម្ប្រទេសពួកគេនៅតែទៀមទានថាការលើកតបលុកលួយរបស់រុស្ស៊ីចំពោះអ៊ុយក្រែន គឺរំលោភធំធួនណាស់ធម្មនុញ្ញអង្ការសហប្រជាជាតិដែលចាំបាច់មាសន្និបាតត្រូវតែបង្ខំឲ្យរុស្ស៊ីទទួលគុតត្រូវចំពោះសោកនេនកម្មដែលកើតមាននៅលើទឹកដីអុយក្រេគេប្រម្ដងថាក្រោយពីមហាសន្និបាតបានធ្វើសេចក្តីសម្រេចដោយតកោតទោះហើយទាមទារឲ្យរុស្ស៊ីបញ្ចប់សង្គ្រាមជាមួយនឹងការដកត្បុតទាំងស្រុងដល់គ្វីលក្ខណៈនេះ តារុស៊ីអនុវត្តបានដែរឫទីតែកយ៉ាងណាអ្នកសង្កេតការមើលគិតថារុស្ស៊ីគំរោងកដឹកនាំរបស់បារះខ្លាំងប្លាឌីមៀពូទីនទាំងនោះមិនរវិរវល់និងដំណោះស្រាយរបស់មហាសន្និបាតនេះទីគឺរុស្ស៊ីកំពុងតែបង្កើនតបយ៉ាងតិច35ម៉ឺនអ្នកវាយលុកចូលទៅប្រទេសអ៊ុយក្រែនតែអ៊ុយក្រែននៅពេលនេះមិនបានរៀបថយ ទប់ឱកាសឲ្យរុស្ស៊ីវាយចោលទឹកដីអ៊ុយក្រែនងាយងាយនោះទីគឺអ៊ុយក្រែនកំពុងតែវាយបោកដោយកម្លាំងគ្រប់ត្ររបស់សាភវិវឌ្ឍនៃពុបបច្ចមប្រទេសជាពិសេសគឺសហរដ្ឋអាមេរិកប្រធានាធិបតីជូបៃដិនដែលបានថ្លែងនឹងចំពោះមុខប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមဇ៉ាឡង់ស្គីដែលលោកបានធ្វើទស្សនកិច្ចដល់ភ្នំអាវបំផុត នៅរ៉តធីឃីវកាលពីថ្ងៃទី20ខែកុម្ភៈលោកបានសេចក្ដីជួបមុខលោកសាលែនស្គីនិងអ្នកនយោបាយរបស់អូក្រែនថាលោកនឹងមិនផ្ដល់ឱកាសឲ្យរុស្ស៊ីឈ្នះសង្គ្រាមដាច់ខាតនៅលើទឹកដីអ៊ុក្រេនចេះស័កឯកទេសសាស្រង់ផ្ទះប្រតិកម្មទទួលសាស្រង់ទូតទាំងប្រទេសបើចង់បានផ្ទះប្រតិកម្មប្រកបដោយស្ដង់ដារគុណភាពបច្ចេកទេសសម័យទំនើប សូមទំនាក់ទំនងតាមលេខ077 27 27 27 095 48កា8និង068 80កា9